បាទជំរាបសួរអ្នកទាំងអស់គ្នាជួបជាមួយខ្ញុំទៀតជាមួយនឹងលើកនេះមកជួបខ្ញុំជាមួយនឹងបញ្ហាកំហុយរថយន្តជាមួយនឹងបញ្ហាប៉ុនហ្វ្រាំងអានេះឡាន Camry 02 XLE គាត់ជីទៅវាភាសាលោតសញ្ញា ABS ហើយគាត់ជួនកាលគាត់ជន់ប្រាំងទៅវាលោតខឺតណានេះវាមិនទាន់ជាធ្វើទុកអីទេប៉ុន្តែគ្រាន់តែពេលដែលចេញមកវាចេញ check ABS ចេញសញ្ញា ABS ហើយនឹង brake ហើយដល់ពេលយកមកគាត់យកមកឲ្យយើង scan ទៅវាអត់ស្គាល់ទេអញ្ចឹងដុំនេះវាបញ្ហាមកពីបត់វិជា ABS វានេះមកបត់ ABS នេះ motor វាអត់ទាន់ខូចទេអញ្ចឹងវាដុំប្រាំងវានៅស៊ីធម្មតាទេអញ្ចឹងហើយបើយើងធ្វើការផ្លាស់ដូរដុំ ABS ដុំ motor វាពួកអីយើងការពារកំហុចកាលណាតែបញ្ហាកំហុច ABS យើងការពារនៅពេលដែលខ្លាចយើងរត់លឿនយើងមានបញ្ហានៅពេលដែលយើងរត់លឿនយើងជន់ហ្វ្រាំងទៅវាអត់ស៊ីឬក៏វាអីមួយជាយថាហេតុណាមួយវាអាចនឹងអត់ស៊ីអាចនឹងប៉ះពាល់ដល់ជីវិតគេឯងតាមនឹងទៅអញ្ចឹងហើយយើងត្រូវការធ្វើការផ្លាស់ប្ដូរដុំអានេះដុំនេះយើងដូរហើយអានេះដុំខូចមែនបងបាទនេះគេដុំខូចចូលខ្ញុំដាក់ឌុយអីចូលវិញទេតែភ្លើងដាក់ទៅនេះបងនិយាយមិញថាវាខូចបတ်វិជាចុះបើសិនជាវាខូចបတ်វិជាយើងដូរតែបတ်វិជាវាបានអត់យើងមិនបាច់ដូរមួយដុំហ្នឹងយើងអត់មានគ្រឿងដោះដូរតែទិញគេមកគេលក់ទាំងដុំមកហ្មងលក់មួយដុំចឹងមកមែនថាបាទខូចតែបត់យើងដូរតែបត់ទៅអត់ទេណាបាទអត់ទេអញ្ចឹងដើម្បីឲ្យច្បាស់បងជួយនិយាយតាំងពីមុខងាររបស់ ABS ហ្នឹងដើម្បីបងប្អូនគាត់យល់ណាព្រោះអ្នកខ្លះគាត់ថាស្អីគេ ABS ហ្នឹងអានេះជាដុំ ABS motor ABS វាហ្នឹងនេះជាដុំអានេះខាងនេះជាដុំបត់វិជាវាហើយខាងនេះជាដុំ motor វាអានេះវាមានមុខងារយ៉ាងម៉េចដែរអានេះ ABS ហ្នឹងវាមានមុខងារជួយចាប់ជំនួយហ្វ្រាំងនៅពេលដែលឡានយើងរត់ទៅវានឹងចាប់ប្រឡែងកុំឲ្យឡានយើងជន់ទៅវាអូសកង់តែហ្មងគឺវាអូសងោកតែបើសិនជាឡាន ABS ជន់ទៅវានឹងងោកស៊ឺបតែម្ដងតែបើសិនបាទចាប់ទៅជាប់ជាងប៉ុន្តែវាអត់ឲ្យប្រាំងយើងអូសទេវានឹងចាប់ប្រឡែងបើយើងគិតថាប្រាំងហ្នឹងចាប់ទៅគឺជាប់ជន់ស៊ីតែតាមពិត ABS ហ្នឹងនៅពេលដែលវាយើងរត់ទៅ ABS វាដំណើរការគឺចាប់ធ្វើឲ្យអាដុំ motor នេះបញ្ជាធាក់ប្រេងទៅហើយប្រេងហ្នឹងទៅចាប់នៅលើអាស្បែកប្រាំងហ្នឹងដើម្បីកន្លវាធាក់ទៅចាប់ប្រឡែងអញ្ចឹងការពារកុំឲ្យឡានយើងជាប់ទៅគឺអូសកង់ទាំង4តែម្ដងបាទគឺបើឡានធម្មតាវានឹងអូសកង់ហើយតែបើសិនជាឡាន ABS ពេលនឹងរត់ទៅពេលដែលថាសកង់វើកង់នឹងរត់ទៅវានឹងចាប់ប្រឡែងអត់ឲ្យអូសកង់ហើយក៏មិនឲ្យក្តៅតាមបួរដែរវាចាប់ប្រឡែងហើយក៏វាកាត់បន្ថយនៅល្បឿនឡានរបស់យើងទៅតាមហ្នឹងដើម្បីការពារពីអាយុជីវិតយើងកាលណាដែលយើងជិះល្បឿនលឿនឧទាហរណ៍ថា50គីឡូម៉ែត្រក្នុង1ម៉ោងចម្ងាយធ្វើ10ពីចន្លោះពី20ទៅ30ម៉ែត្រក៏យើងអាចចាប់ប្រាំងតនហើយកាលណាតែវាអីតែបើសិនជាឡាន ABS កាលណាតែអត់ ABS ហ្នឹងអត់ដំណើរការដល់យើងជន់ទៅឡានខ្លះចាប់ទៅអាចវេទី1អាចវេទៅឬក៏អូសកង់ទី1ទៀតកុំឲ្យដល់ភ័យខ្លាំងគឺវាអាចចាប់ទៅធ្វើឲ្យយើងអត់ស៊ីជន់ទៅអត់ស៊ីទេចឹងបានន័យថាដុំ ABS ហ្នឹងគឺមានមុខងារសំខាន់មែនតើបាទបើសិនមកវាអត់មាន ABS បើល្បឿនយើងលឿនខ្លាំងបើយើងនិយាយថាវាតក់ហល់យើងជន់ប្រាំងខ្លាំងពេកធ្វើឲ្យឡានហ្នឹងប្រហែលជាអាចនឹងក្លាប់អីបាទវានឹងទប់លំនឹងបាទអានេះគឺវាល្អអញ្ចឹងបើនៅពេលដែលវាធ្វើទុកវាគ្រាន់តែលោតចេញមកសញ្ញា ABS ហ្នឹងឬក៏មានបញ្ហាអីផ្សេងទៀតបងវាអត់មានជាអីទៀតទេវាមានតែ ABS ហ្នឹងទេសញ្ញារបស់វាគឺមានសញ្ញា ABS ហ្នឹងសម្រាប់ Camry 02ហ្នឹងចាឡានខ្លះវាមានមុខងារ VSC ទៀតវានឹងចេញ ABS ហើយចេញ brake ចេញ VSC មកដែរមុខងារ VSC ឡានខ្លះទៅវាអត់មានមុខងារ VSC វាអត់ចេញមកទេអាមុខងារ VSC ហ្នឹងព្រោះអាមុខងារ VSC ហ្នឹងវារត់ជាមួយនឹងប្រព័ន្ធហ្វ្រាំងប្រព័ន្ធទប់លំនឹងតួឡានរបស់យើងណាការពារឡានយើងកុំឲ្យឃ្លោងឬក៏ចាប់ទៅល្អិលដាក់អីចឹងណាប្រព័ន្ធល្អិលកម្មវិធីការពារវាមានតែវិធីសាស្ត្រទី1បើយើងការពារកុំឲ្យវាឆាប់នឹងខូចម៉ូទ័រគឺយើងមានឧស្សាហ៍ថាយើងប្រើឡានទៅបើយ៉ាងមើលប្រេងប្រាំងវាបើសិនជាយើងមើលវាបើសិនជាយើងចាស់ហើយយើងអាចយកមកតាមការ៉ាទៅឲ្យគេស៊ូវីសវាឡើងកកអីចឹងទៅមានកតិចដៃកតិចអីចឹងទៅគេដូរចោលហើយវាឡើងកកអីចឹងទៅមានកតិចដៃកតិចអីចឹងទៅគេដូរចោលហើយ